ចំពោះរោគចក្រនៅទីនេះពិតហើយមកលៀន700តោនក្នុងមួយឆ្នាំឬ2លៀនតោនវាអាចនឹងត្រឹមតែគួតគង់នៅក្នុងបណ្ដាខេត្តនៃទិសពាយ័ព្យនឹងអរតែប៉ុណ្ណោះបើយើងពិនិត្យលើការចាក់ស្រែងអំពីតម្រូវការផលិតរោងចក្រស៊ីម៉ង់នៅខេត្តបាត់ដំបងរបស់យើងនេះប្រហែលជាត្រឹមតែគួតគង់នៅក្នុងខេត្តបាត់ដំបងខ្លួនឯងខេត្តបៃលិនខេត្តបន្ទាយមានជ័យខេត្តពោធិ៍សាត់ហើយអាចនឹងទៅខេត្តសៀមរាបតែប៉ុណ្ណោះហើយពីលានតោនោះព្រោះវាមានតម្រូវការខ្ពស់ណាស់នៅក្នុងការកសាងបច្ចុប្បន្ននេះបច្ចុប្បន្ននេះដូច្នេះប្រហែលជាយើងមានតម្រូវការកសាងបន្ថែមទៀតនៅរោងចក្រស៊ីម៉ង់ដែលយើងអាចដោះស្រាយបានដែលខ្ញុំប្រកាសណាខ្ញុំបានប្រាប់ទៅអាដាមសុយសែនកាលពីប្រហែលថ្ងៃមុនមានភ្នំមួយនៅកពតនោះមិនតាន់បានប្រើប្រាស់អស់សក្តានុពលទេមិនតាន់ប្រើប្រាស់អស់សក្តានុពលទេគឺតែហៅថាភ្នំតតុងនោះត្រូវបានក្រុមហ៊ុនមួយយកទៅរក្សាទុកនៅទីនោះត្រូវតែពិភាក្សាជាមួយក្រុមហ៊ុននេះបើក្រុមហ៊ុនគ្មានសមត្ថភាពធ្វើមិនអាចយកភ្នំរបស់រដ្ឋទុកចោលទេត្រូវប្រគល់ឲ្យក្រុមហ៊ុនណាផ្សេងទៀតដើម្បីផលិតសម្ងប្រើប្រាស់ហើយយើងមិនមែនក្រន់តែចង់ប្រើប្រាស់ក្នុងស្រុកទេយើងចង់មានសមត្ថភាពនាំចេញស៊ីម៉ងទៅប្រទេសក្រៅព្រោះថាប្រទេសមួយចំនួនក៏នាំចូលស៊ីម៉ងដូចតាពីអតីតកាលយើងនាំចូលស៊ីម៉ងពីក្រៅប្រទេសមកក្នុងប្រទេសរបស់យើងឥឡូវយើងក៏មានលទ្ធភាពដើម្បីនឹងនាំចេញនៅស៊ីម៉ងរបស់យើងប្រសិនបើយើងលើសពីតម្រូវការចាំបាច់របស់ខ្លួន